ណែនាំឲ្យស្គាល់មហាសិទ្ធិអាចជនអត្រប10រូបមានទ្រព្យសម្បត្តិច្រើនបំផុតនៅលើពិភពលោកស្រាលស្រទន់ជួបជុំបានយូរវិស័យអាចជនអត្រប់ជាវិស័យដ៏មានសក្តានុពលបំផុតមួយនៅទូទាំងពិភពលោកត្បិតវាជាតម្រូវការក្នុងការស្នាក់នៅរបស់មនុស្សគ្រប់គ្រប់គ្នាមួយវិញទៀតសាលការវិនិយោគលើសំណង់អាគារខុនដូនិងផ្ទះជាដើមក៏អាចកត់សម្គាល់បានថាជាកត្តារុញច្រានដ៏សំខាន់ក្នុងការបង្កើនប្រាក់ចំណេញទៅដល់អ្នកវិនិយោគព្រមទាំងសេដ្ឋកិច្ចរបស់ប្រទេសត្បិតអីវាជាទ្រព្យដែលត្រូវបានគ្រប់សម័យកាលព្រោះថានេះជាតម្រូវការស្នាក់នៅរបស់មនុស្សដែលកំពុងតែមានការកើនឡើងជាលំដាប់យ៉ាងនេះហើយអគ្គយានុសំបង្ហាញនៅបញ្ជីឈ្មោះមហាសិទ្ធិមានតែគេទាំង10រូបកំពុងរកស៊ីជោគជ័យលើវិស័យអចលនទ្រព្យបែបតាមការចុះផ្សាយពីទស្សនាវដ្ដី Forbes គឺត្រឹមថ្ងៃទី30ខែឧសភាឆ្នាំ2024ទី1លោកលីសូគីស្ថាបនិកក្រុមហ៊ុន Henderson Land Development មានទ្រព្យសម្បត្តិ 28.7 លានដុល្លារទី2លោក Kushal Pasing ប្រធានកិត្តិយសក្រុមហ៊ុន DLF មានទ្រព្យសម្បត្តិ 18.2 លានដុល្លារទី3លោក Donald Brand ប្រធានក្រុមហ៊ុន Avant មានទ្រព្យសម្បត្តិ 18.0 លានដុល្លារទី4លោក Harry Trick Gubo ស្ថាបនិកនិងជានាយកគ្រប់គ្រងក្រុមហ៊ុន Meriton មានទ្រព្យសម្បត្តិ 16.6 លានដុល្លារទី5លោក Peter Wu អតីតប្រធានក្រុមហ៊ុន Willock & Co មានទ្រព្យសម្បត្តិ 13.9 លានដុល្លារទី6លោក Joseph Liu អតីតប្រធានក្រុមហ៊ុន China Estate មានទ្រព្យសម្បត្តិ 13.2 លានដុល្លារទី7លោកស្រី Khvong Siheng សហស្ថាបនិកក្រុមហ៊ុន Sun Hung Kai ប្រតិភិ Khvok Taksing មានទ្រព្យសម្បត្តិ 11.7 លានដុល្លារទី8លោក Menga Prabhat Lada ស្ថាបនិកក្រុមហ៊ុន Macrotech Developer មានទ្រព្យសម្បត្តិ 11.6 លានដុល្លារទី9លោក Manuel Villa ប្រធានក្រុមហ៊ុន Vistaland and Landscape មានទ្រព្យសម្បត្តិ 11.4 លានដុល្លារនិងទី10លោក Stephen Rose ប្រធានក្រុមហ៊ុន Rila Company មានទ្រព្យសម្បត្តិ 10.1 លានដុល្លារ